ៅពេលនេះក្រុមបាល់បោះកាមេរ៉ាលោកនេះបាន2ពិន្ទុបាទ Western បាន22ពិន្ទុបាទបាទ Western គេឲ្យដាក់ទៅទូចលេងម្ដងហើយបាទហាត់ដូនណាអានេះចូលលេងបានលេងគ្នាអស់ជើអរេអាម៉ាដូនទេបាន22ទល់នឹង2ពិន្ទុមុខនេះបាន2ពិន្ទុ Western បាន22គ្រាប់បាន22ពិន្ទុបាន22ពិន្ទុបោះបាន11គ្រាប់បាន20 Western បោះបាន11គ្រាប់ចូលបាន22រីឯ Western បាន22ពិន្ទុហើយលោកលាលោកលាបាន2បោះចូលជាមួយគ្រាប់បាន2ពិន្ទុដកជើងខ្លាំងគឺចេញមួយហើយបាទលេខ7បាទលេខ5 Western ពន្តូចបាទហើយដៃពេលនឹងទីបាទពេលនឹងទីហ่ะទីក្រាបបាទជាយូលីអ្នកបោះបាទខាងមុខនេះចូលអត់បាទអូបានឥឡូវមុខនេះបាន3ពិន្ទុបាទជាយូលីអ្នកបោះបាទបាទជាយូលីអ្នកបោះបាទខាងមុខនេះបាទឲ្យតែបានចូលខ្លះក៏មកតែអត់បានចូលបាទជាយូលីលេខ1អ្នកបោះទៀតហើយបាទអូអត់ចូលទេបាទអូអត់ចូលទេបាទមកហើយបាទthank you
ណាដូនណានេះខ្លំហើយសាលាបឋមសិក្សា Western បាទអញ្ចឹង Western ជាប់លេខ3បាទ Western ជាប់លេខ3បាទវិសា Western Western ក្លឹបឈ្នះកបាត់ហ្នឹងអូឡើងសង្កាន់ទីប្រកួតជាប់លេខ3បាទនៅកុមារីម្ដងកុមារី Western ជាអាចជាជ័យហើយកុមារីនេះទៀតចូលលេងជាប្រហែល